ហ៊ុនសែនបានប្រកាសថាលោកនឹងចូលរួមក្នុងការប្រជុំរដ្ឋសភាជាតិនៅថ្ងៃទី25រុបរៀងថ្មីដែលលោកអ្នកប្រាថ្នាចង់បានលោកហេងសួរដែលជារដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យនៃក្រសួងកាងារបណ្ដុះបណ្ដាវិជ្ជាជីវៈបានឲ្យដឹងថានៅអំឡុងខែមីនាឆ្នាំ2025នេះរោងចក្រនៅរាជធានីភ្នំពេញប្រមាណជា 200 រោងចក្រអាចនឹងប្រឈមនឹងការបិទទ្វារដោយសារកង្វះនៅវត្ថុធាតុដើមដែលនាំចូលពីប្រទេសចិនដោយសារតែវិបត្តិ COVID-19 ខណៈគិតមកត្រឹមថ្ងៃនេះគឺមានរោងចក្រចំនួន10ហើយដែលបានស្នើសុំឈប់ បាទក្នុងនោះសន្និសីទកាសែតមួយដែលរៀបចំដោយអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលនៅព្រឹកនេះតែម្ដងស្ដីអំពីវឌ្ឍនភាពនិងទិសដៅបន្តរបស់ក្រសួងកាងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈអ្នកនាំពាក្យលោកហេងសួរបានបញ្ជាក់ថាក្នុងចំណោមរោងចក្រទាំង 200 ដែលប្រឈមនេះនឹងធ្វើឲ្យកម្មករកម្មការិនីប្រមាណជា16,000នាក់អាចនឹងអត់ការងារធ្វើ ហើយដើម្បីដោះស្រាយនៅបញ្ហាប្រឈមទាំងនេះរាជរដ្ឋាភិបាលកម្ពុជាបានប្រើប្រាស់នូវមធ្យោបាយគ្រប់បែបយ៉ាងដោយសហការជាមួយភាគីចិនដែលជាអ្នកផ្គត់ផ្គង់វត្ថុធាតុដើមធ្វើយ៉ាងណាឲ្យរដ្ឋាភិបាលចិនផ្ដល់នូវអាទិភាពក្នុងការផ្គត់ផ្គង់ជូនមកប្រទេសកម្ពុជាដើម្បីបង្កលក្ខណៈឲ្យកង្វះវត្ថុធាតុដើមនេះគឺមានរយៈពេលខ្លី ហើយលោកហេងសួរបានគូបញ្ជាក់ថាការរំខាននៃសង្វាក់ផលិតកម្មនៅប្រទេសចិនពិតជាបានធ្វើឲ្យមានការប៉ះពាល់ទៅដល់សង្វាក់ផលិតកម្មនៅក្នុងពិភពលោកទាំងមូលជាពិសេសនៅក្នុងតំបន់អាស៊ីដែលសូម្បីតែប្រទេសជប៉ុនកូរ៉េក៏ផ្អាកនៅសង្វាក់ផលិតកម្មរបស់ខ្លួនមួយចំនួនទៅហើយដោយសារតែកង្វះនៅវត្ថុធាតុឬក៏ផលិតផលពាក់កណ្ដាលសម្រេចដែលនាំចូលពីប្រទេសចិន ហើយអ្នកនាំពាក្យក្រសួងកាងាររូបនេះបានបញ្ជាក់ថាសម្រាប់នៅកម្ពុជាក៏ដូចជាបណ្ដាប្រទេសផ្សេងដែលផលិតនៅសម្ភារបំពាក់ក៏ប្រឈមនឹងបញ្ហាកង្វះនៅវត្ថុធាតុដើមដូចគ្នាក៏ប៉ុន្តែតាមរយៈកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាសង្ឃឹមថានឹងមានអាទិភាពដើម្បីទទួលបាននៅវត្ថុធាតុដើមនេះមុនគេ ហើយបើគិតត្រឹមថ្ងៃនេះតែម្ដងគឺរោងចក្រចំនួន10ហើយដែលបានស្នើសុំឈប់ការងារផ្នែកខ្លះនៃសង្វាក់ផលិតកម្មរបស់ខ្លួនហើយបើគិតពីចំនួនកម្មករនិយោជិតដែលផ្អាកតាមផ្នែកនេះគឺមានប្រមាណជា 3,000នាក់ទៅហើយខណៈដែលក្រសួងកំពុងតែសម្របសម្រួលដើម្បីធ្វើយ៉ាងណាឲ្យរោងចក្រទាំងនោះធ្វើការដោះស្រាយចំពោះប្រាក់បៀវត្សរ៍និងអត្ថប្រយោជន៍ផ្សេងៗជូនកម្មករដែលត្រូវបានឈប់ស្របតាមអនុសាសន៍របស់សម្ដេចតេជោហ៊ុនសែន ហើយទន្ទឹមនេះគ្នាផងដែរដោយសារតែខ្វះវត្ថុធាតុដើមនិងដើម្បីជួយទៅដល់កម្មករកម្មការិនីសម្ដេចតេជោបានលើកឡើងថាកម្ពុជាអាចនឹងបញ្ជូនយន្តហោះផ្ទាល់ខ្លួនទៅដឹកនៅវត្ថុធាតុដើមពីប្រទេសចិនដើម្បីយកមកផ្គត់ផ្គង់ដល់រោងចក្រដើម្បីជៀសវាងនឹងការបិទរោងចក្រចោលហើយដែលសម្ដេចបានថ្លែងដូច្នេះនៅក្នុងពិធីដាក់ឲ្យប្រើប្រាស់ផ្លូវជាលេខា 8ដែលបានគូបញ្ជាក់ថាយោងតាមការលើកឡើងរបស់ឯកឧត្តមវ៉ាងវិនឈៀនដែលជាឯកអគ្គរដ្ឋទូតចិនប្រចាំកម្ពុជាតេតងទៅនឹងការបញ្ជូនឲ្យបានឆាប់នៅវត្ថុធាតុដើមជាក្រណាត់ដែល 60% កម្ពុជាត្រូវនាំចូលពីប្រទេសចិនសម្ដេចសង្ឃឹមថាឯកឧត្តមឯកអគ្គរដ្ឋទូតចិននឹងចូលរួមចំណែកដើម្បីជួយសម្រាលដល់រាជរដ្ឋាភិបាលកម្ពុជា ក៏ដូចជាជួយជំរុញឲ្យចិនបញ្ជូនសាច់ក្រណាត់មកកម្ពុជាតាមនាវាក្តីយន្តហោះក្តីហើយដោយសម្ដេចបានថ្លែងថាប្រសិនបើក្រណាត់ខ្លះដឹកតាមយន្តហោះក៏ត្រូវតែដឹកដើម្បីសង្គ្រោះកុំឲ្យបិទរោងចក្រនៅកម្ពុជាហើយដោយសារប្រទេសចិនគឺមានយន្តហោះចិនច្រើនពីព្រោះចិនធ្លាប់ដឹកមកមួយចំនួនរួចហើយដែលធ្វើបែបនេះគឺកុំឲ្យកម្មករខ្មែរយើងខ្វះវត្ថុធាតុដើមហើយត្រូវប្រឈមមុខចំពោះភាពអត់ការងារធ្វើ